បាទសូមគោរពជម្រាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនបាទទាំងអស់គ្នាទៀតហើយបាទវិលមកជួប admin ម្ដងទៀតហើយបាទនៅថ្ងៃទី3ណាថ្ងៃទី3ខែ8ឆ្នាំ2026បាទថ្ងៃនេះដែរ admin មានបាទតម្រុយឆ្នោតវៀតណាមឆ្នោតយួនហ្នឹងណាបាទមកចែកជូនពុកម៉ែបងប្អូនយើងទស្សនាទៀតហើយបាទបាទមុននឹងឈានចូលបាទទៅកាន់តម្រុយថ្ងៃទី3ណាបាទ admin ចង់នាំពុកម៉ែបងប្អូនបាទមកមើលតម្រុយ admin កាលពីម្សិលមិញបាទបាទនេះបាទស្រាប់តម្រុយ admin ឲ្យម្សិលមិញណាពុកម៉ែបងប្អូនទាំងអស់គ្នាបាទ admin ឲ្យ63ចេញ61ប៉ុស B ម៉ោង4ចេញ61 admin ឲ្យ63ហើយលេខតូចមួយគ្រាប់ admin ឲ្យ25 25ចេញ52ប៉ុស A ម៉ោង6បាទស្រាប់លេខចូលបាទចូលចំបាទ19បាទ19ណាចូលម៉ោង6ប៉ុស D បាទពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទស្រាប់ថ្ងៃនេះចូលបានចំមួយគ្រាប់បាទពុកម៉ែបងប្អូនបាទចូលបានចំបាទស្រាប់បាទ3លេខ3លេខបាទ3លេខអត់បានចូលទេបាទពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទចូលបានលេខតូចបាទចូលបាន19ចំមួយគ្រាប់បាទបាទកុំឲ្យខាតពេលយូរបាទទៅកាន់តម្រុយថ្ងៃទី3ទាំងអស់គ្នាណាពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនបាទកុំភ្លេចជួយចុចជាវបាទឲ្យ admin ម្នាក់មួយផងបាទចុចជាវចុចមេដៃបាទសម្រាប់ Facebook ពុកម៉ែបងប្អូនកុំភ្លេច follow តាមដាន admin ណាបាទដើម្បីបានតម្រុយប្រចាំថ្ងៃបាទ admin ធ្វើប្រចាំថ្ងៃពុកម៉ែបងប្អូនបាទទស្សនាបាទក៏ដូចជាលេងកំសាន្តបាទបាទ admin សុំលុបលេខណាបាទពុកម៉ែបងប្អូនបាទបាទសម្រាប់ថ្ងៃទី3បាទលេខតូចបាទ admin ឲ្យបាទ45បាទ45បាទនឹងអឺ92បាទ92 45បាទ36និងមួយគ្រាប់ទៀតបាទ admin ឲ្យបាទ27បាទបាទសម្រាប់លេខពុកម៉ែបងប្អូនបាទអាចយកទៅផ្សងសំណាងលេងបានណានៅម៉ោង4ម៉ោង6ល្ងាចបាទលេខ admin អត់មានគិតលុយគិតកាក់អីទេបាទចែកជូនពុកម៉ែបងប្អូនយកទៅលេងកំសាន្តឬក៏ទស្សនាណាបាទស្រាប់3លេខបាទថ្ងៃនេះ admin ឲ្យបាទ152បាទហើយមួយគ្រាប់ទៀតបាទ763បាទស្រាប់3លេខបាទ admin ឲ្យណាថ្ងៃទី3បាទហើយនឹងខ្ទង់អូសខ្ទង់អូសថ្ងៃនេះ admin ឲ្យអូសខ្ទង់10ណាបាទខ្ទង់10ក៏ដូចជាខ្ទង់10ខ្ទង់5បាទស្រាប់លេខអូខ្ទង់បាទបាទពុកម៉ែបងប្អូនអាចបាទយកលេខ admin បាទស្រឡាញ់មួយណាបាទពុកម៉ែបងប្អូនអាចយកទៅលេងបានបាទ admin បាទបានរៀបចំជូនពុកម៉ែបងប្អូនបាទអញ្ចឹង admin មានតែប៉ុណ្្នឹងទេបាទជូនពរបាទពុកម៉ែបងប្អូនទាំងអស់គ្នាសុខភាពល្អបាទសំណាងល្អបាទហេងហេងទាំងអស់គ្នាបាទសូមគោរពជម្រាបលាបាទ